ចេញផ្ទះនេះទៅស្រីដែលធ្លាប់នាំការជិះចាក់ចូលក្នុងជីវិតរបស់នាងគឺបូនខ្លាំងខ្ញុំឯងទេជាប្រពន្ធរបស់យុនជុនមែនទេខ្ញុំចូលចិត្តមកយុនខ្ញុំមិនស្មានថាឆាជីវិតរបស់ខ្ញុំអាចជួបប្រទះនឹងការជួបពោបាននេះទេបងចង់ធ្វើសង្គ្រាមបងប្អូនជាមួយខ្ញុំអញ្ចឹងមែនទេគ្មានមធ្យោបាយទេព្រោះបងក៏គ្មានផ្លូវបកក្រោយដែរយើងមិនអាចឲ្យអ្នកណាស្នងអំណាចអគ្គនាយកជំនួយយុនជុនទេតើអ្នកចង់ធ្វើស្អី